គេថាខ្ញុំ copy style តាម face អូចាំអូខេមកធ្វើ intro មកធ្វើអីសំខាន់ឲ្យស្គាល់ខ្ញុំថា Santa K ទៅបានគេថាខ្ញុំ copy style តាម face ហើយគេឲ្យខ្ញុំនឹងកាត់បន្ថយថាទៅវិញចាំស្រុកមកចឹងអ្នកស្គាល់ទាំងអស់សុទ្ធតែ copy តាម face មែនខ្ញុំចូលចិត្តញ៉ាំចេកចឹងហើយឲ្យខ្ញុំទៅផ្សារទៅទិញចេកមកញ៉ាំហើយចេកថោកទៀតថាឆ្ងាញ់បាទគាត់ comment វីដេអូខ្ញុំពីម្សិលមិញគាត់ថាខ្ញុំ copy style តាម face គាត់ឲ្យខ្ញុំកាត់បន្ថយខ្លះទៅកុំឲ្យឈួតដូច face ពេកណាមិនដឹងណាគេមិនឆោថា face ឈួតឈួតខ្ញុំថាឈួតឈួតឈួតនិយាយរំទៅឲ្យតែអ្នកឈួតសតែ copy style តាម face អញ្ចឹងលោកពូមួយដែរគាត់ដើរសោះខោនៅផ្សារខ្មែរខ្ញុំហ៎គាត់ឈួតដែរអញ្ចឹងមែនគាត់នឹង copy style តាម face ហើយ face អញ្ចឹងណែគាត់ឬមួយក៏ face ល្បីហើយពេលខ្ញុំចាប់តាមធ្វើ YouTuber ហើយខ្ញុំឈួតដូចគេគេថាខ្ញុំ copy style តាម face អញ្ចឹងមែនអញ្ចឹងមានន័យថាឲ្យខ្ញុំកាត់បន្ថយភាពឈួតឲ្យខ្ញុំកាត់បន្ថយភាពឈួតតែខ្ញុំធ្វើឈួតប៉ុន្តែខ្ញុំកាត់បន្ថយភាពឈួតកុំឲ្យឈួតដូចហ្វាសេអញ្ចឹងហើយបើថតថានេះចូលវីដេអូបន្តបងណាអូខេខ្ញុំឥឡូវខ្ញុំជា YouTuber ថ្មីអញ្ចឹងខ្ញុំចូលវីដេអូបន្តបងឥឡូវយើងពោលចំខ្លួនថាយើង YouTuber ថ្មីថ្មីថ្មោងខ្ញុំអត់ចេះចេះបើខ្ញុំធ្វើជំរាបសួរដល់លោកលោកជំទាវអាយអាដាមទាំងអស់ឬក៏មិត្តមិត្តភ័ក្ដិយុវវ័យទាំងប្រូទាំងស៊ីសដែលកំពុងតែទស្សនាវីដេអូនេះជាទីមេត្រីស្វាគមន៍មកកាន់ឆាណែល Santa KA ចឹងមែនញ៉ែនៅខ្ញុំចាប់ដើមធ្វើ YouTube ទៅបាន3 4 5វីដេអូទេបាទប៉ុន្តែខ្ញុំខំប្រឹងខំប្រឹងធ្វើវីដេអូដើម្បីឲ្យគេចាប់អារម្មណ៍ចឹងបើសិនយើងនៅតែជំរាបសួរស្វាគមន៍មកកាន់ឆាណែល Santa KA ជួបជាមួយខ្ញុំបាទម្ដងទៀតហើយនៅក្នុងកម្មវិធីឬក៏ក្នុងវីដេអូដែលណែនាំអំពីហ្គេមអំពីអីមួយអំពី vlog អំពីស្អីអំពី brand អំពី challenge ឥឡូវយើងនិយាយម៉ាត់ឲ្យចប់ខ្ញុំចង់ល្បីមែនតើខ្ញុំចង់ល្បីបាទខ្ញុំធ្វើអញ្ចឹងបាទខ្ញុំអត់ចង់ល្បីខ្ញុំទុកពេលវេលាខ្ញុំឈួតឈួតនេះតើរស់ស៊ីមិនល្អជាងអីជេឆាញ់ទឹកខ្ញុំញ៉ាំចេកសង្ឃឹមថាអ្នកនរគ្នាចូលចិត្តបើចិត្តឡាក់មួយពីវពីវពីវ Subscribe មួយអ្នកមកថ្មីពីវពីវពីវហើយបើសិនជាចង់ឲ្យខ្ញុំធ្វើអីខាងមុខទៀតកុំភ្លេចចុច Comment ខាងក្រោមបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះថ្ងៃនេះមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកនរគ្នាចូលចិត្តបាទហើយចុងក្រោយគឺខ្ញុំចង់ប្រាប់ថាឃើញខ្ញុំក្អូបបាទក្អូបទឹកអប់ឆាលី